ក្នុងធ្វើការងារគ្រប់មុខនៅខ្មែរវគ្គទី2ថ្ងៃនេះខ្ញុំខ្លាចទៅជាអ្នកលក់បាយស្រូបតើយើងបងប្អូនញ៉ាំបាយញ៉ាំបាយជំរាបសួរអ៊ីថ្ងៃនេះខ្ញុំខ្លាចទៅជាអ្នកលក់បាយជាមួយអ៊ីបានអត់ បាន បានហើយខ្ញុំចង់ជួយអ៊ីហើយចង់ចែកទឹក free មួយដបដែរបើគេមកញ៉ាំយើងឲ្យទឹក free មួយដបដែរខ្ញុំសូមបង្ហាញខ្ញុំធ្វើរៀបចានបានអត់ព្រោះយាយមិញខ្ញុំចង់ជួយអ៊ីថ្ងៃនេះមកប្រអប់មកជាហ៊ាន okay កាប់សាច់ដាក់ កាប់សាច់ចេះ ចូលស្រួលណា ជួយស្រួលហើយកាប់កាប់ ទៅកាប់វាតិចតិចកាប់ទៅតឹងអេកាប់ចេះ ចេះ អឺ ចេះ អឺលើកដាក់លើប្រអប់គេ ចេះ ណាស់ណាស់ ត្រូវអត់បើមានបាយអត់ទឹកមិនកាត់ជាងខ្ញុំបានកាសេទឹកវីតាល់តិចតិចសម្រាប់ជូនព្រោះគេទិញបាយពីខ្ញុំបងប្អូនសូមឲ្យពិន្ទុខ្ញុំបើខ្ញុំធ្វើបានឬក៏អត់បងស្រីគាត់ទិញបាយ8ចានសម្រាប់ប្រគេងលោកជាងខ្ញុំឲ្យទឹក8ដបជូនបឿនផងបងប្អូន អរគុណច្រើន ចាអរគុណច្រើនហ្មងជម្រាបលាទឹកហឹរនឹងអានឹងជ្រក់មួយទៀតស៊ីស្ដីបងបាយមួយចានបងប្អូនញ៉ាំបាយញ៉ាំបាយហៅមួយមួយបើរំមួយមកអត់សាច់ហើយបាន ចាក់ចូលទូមួយដាក់ចូលនឹងដែរ អូយកបាយយកបាយយកបាយអរគុណបង ចា ហឺស្ដីបង បងថ្ងៃនេះបើទិញបាយនៅទីនេះយើងឲ្យទឹកវីតាល់រូបរាងថ្មី free មួយដប អរគុណ តិចតិចដល់3ដង ដៃដល់ខ្ញុំឃើញនៅក្នុង Facebook ចាថ្ងៃនេះយើងជួយលក់បាយម្ដង ហឺហឺ ចា enjoy ផាមកលក់រាល់ថ្ងៃជាអីគេ ទីឆាស្អាត ជីផាសាប់ ពីដងចេញ ឆ្ងាយរាល់ថ្ងៃដែរ រាល់ថ្ងៃ អ៊ីលក់ហត់រាល់ថ្ងៃអត់អ៊ី ចាហត់ទៅពេលលើកដាច់ទៅហត់ទៅ ចា ដាច់7 ម៉ោងម៉ានចាប់ផ្ដើមអ៊ី ម៉ោង6 ដល់ម៉ោង ដល់ម៉ោង1 ម៉ោង1 7ម៉ោងបាយ ចា អូ ចាក់ក្នុងក្នុង ចាក់ចាក់ចូល ចាក់ចូលលើក There's a special today. Oh, is there? Yes, free water. Oh, អរគុណច្រើន There you go. Enjoy. Thank Enjoy. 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 ឆ្ងាញ់មែនតើ Yeah! That was good. ចាក់ខ្មែរទៀត មុននេះខ្ញុំប្រើតែបាយមកសម្រាប់ធ្វើការងារនេះបាយយូរច្រើនបន្តែសប្បាយចិត្តខ្ញុំលក់តែម៉ាំម៉ងសោះហើយខ្ញុំហត់ប៉ុណ្ណេះហើយចុះត្រឹមតែគាត់លក់រាល់ថ្ងៃជីភាសាផងដើរទៅផ្សារផងហើយរៀបចំទៀតបងបងកុំភ្លេចជួយទិញបើបងបងនៅតាមសាលាឬនៅតាមផ្លូវដើម្បីឲ្យគាត់ឆាប់លក់អស់ហើយឆាប់ទៅផ្ទះវិញព្រោះការងារនេះគឺពិបាកណាស់ ឥឡូវយើងចាក់ទឹកអស់ហើយដល់ម៉ោងខ្ញុំទៅញ៉ាំបាយម្ដងអឺមានទឹកពីតាមរូបរាងថ្មីដែរមើលផ្លាកមកពីអាមេរិកខ្ញុំអាមេរិកផងដែរ អរគុណវីតានិងសាតូវីតាក្លាយជាក្រុមហ៊ុនដំបូងគេក្នុងប្រទេសកម្ពុជាដែលទទួលស្គាល់ជាសកលគុណភាពនិងសុវត្ថិភាពនិងទទួលបានវិញ្ញាបនបត្រគុណភាពពី NSF សហរដ្ឋពីអាមេរិកហើយសហភាពពីអឺរ៉ុបវីតាឆ្លុះបញ្ចាំងពីគុណភាពជាទំព័រប្រវត្តិសាស្ត្រថ្មីក្នុងឧស្សាហកម្មផលិតទឹកពិសាសញ្ញាសម្គាល់ NSF នៅលើផលិតផលវីតាជានិមិត្តសញ្ញានៃទំនុកចិត្តកន្តិខ្ពស់សម្រាប់អ្នកប្រើក្នុងការទទួលទានទឹកដែលមានគុណភាពខ្ពស់សុវត្ថិភាពនិងអនាម័យសម្រាប់ការប្រើប្រាស់គ្រប់ពេលវេលា Fan Vital ទាំងអស់អាចរកទិញខេសថ្មី Vital NSF ឬគុណភាពនិងសុវត្ថិភាពខ្ពស់បំផុត Vital មានលក់នៅផ្សារនានានិងក្នុងប្រទេសកម្ពុជាឬក៏បាយលោកអ្នកចាប់ពីថ្ងៃនេះតទៅអ្វីដែលអស្ចារ្យនោះគឺក្រុមការងារ NSF ធ្វើសវនកម្មឥតព្រៀងទុកនេះបញ្ជាក់ថា Vital ស័ក្តិសមទទួលបានការទុកចិត្តពីអាមេរិកនិងសហភាពអឺរ៉ុបពិតមែន okay បងប្អូនឥឡូវដល់ម៉ោងធ្វើ unboxing Vital Premium Water រូបរាងថ្មីតោះយើង This is awesome. I'm excited. ប្រអប់អាចកំបាំង1 2 3 Wow! That's awesome. Look at that. Nice. មាន logo ខាងមុខហើយ NSF ផងដែរ ហើយកាបូបទៀតអូស្អាតទៀតឆ្លបញ្ចាំងគុណភាព quality ទី3ដនតាដា This is nice. អាវសម្រាប់ខែត្រតិចឬក៏អាវភ្លៀងមកបងប្អូនអឺអឺអរគុណច្រើនវីតាសម្រាប់ផ្ញើប្រអប់អាវកំបាំងឲ្យខ្ញុំអរគុណច្រើនបងប្អូនសម្រាប់មើលវីដេអូនេះកុំភ្លេច like, share ហើយ subscribe បើចូលចិត្តមើលវីដេអូបែបនេះហើយជួបគ្នាក្នុងវីដេអូផលក្រោយចាំមើលខ្ញុំធ្វើអ្នកលក់អីគេទៀតកុំភ្លេច control ម្ហូបខ្មែរដូចបាយអ៊ីអរគុណច្រើន ចា Bye bye. Bye bye.